ប្រនាមខ្លួនឯងនេះនេះនេះកូនអត់ហ្នឹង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  James Bond ងាប់ហ៎ អឺអឺបុកលើនេះ ខោប្រសាមិនទៅ James ខំភាសាទៅមាន James Bond ទៅរឿងអាមេរិកកាំងណានៅវិញហោះ ខ្លួនឯងនឹងតាំងបនាមសាំងសិលជ័យអីចេះទៅ James Bond តាំងប្រនាមខ្លួនឯងថាសង្សារជ័យ អើ អើចង់ចូលស្អីណាវិញហ៎ ជាយូរជាណាស់មកហើយណាមិនដែលមកពពៀព្រៃកន្លែងនេះម្ដងទីណា ងាប់អញ្ចឹងតាំងឯតាំងម៉េ តាំងម៉េចម៉ែ ហេតុអ្វីទៅហេតុអ្វីទៅហេតុអ្វីទៅអូយដោយសារកន្លែងហ្នឹងពីមុនមានមីនពេក ជំនាន់សាំងសិលជ័យមានមីនជំនាន់បរមអារានគេជីតាសេះជីតាអីកាត់តាដើមមានមីន ឯងវានិយាយតែហួង អីអាមុខត្រីឆ្លោយកត្បល់ផុកអត់បាននេះ អត់មានមីនទេណាចំនួនហ្នឹងណា អើយស្គរនេះវាដំដំប្រងឲ្យឯងចាស់នឹងកំហុកអត់ដឹងអីទេនេះនាំឯងរំនោះយខ្ញុំបាត់តែថាចាស់មែនប៉ុន្តែលឺស្គរដូរតន្ត្រីវាទប់មិនបានដែរហ្នឹងណាគាត់តែឆ្កែជន់ប៉ោតក៏រំបានមួយថ្ងៃដែរមិនធម្មតាទេ មានកូនកំមុំមួយ តាំងពីធ្លាក់ខ្លួនមីម៉ាយទៅកូនស្អាតនោះស្អាតអូគេចូលស្ដីដណ្ដឹងអីវាគ្មានសោះម៉ែក៏អត់កូនក៏អត់រស់នៅផ្ទះសិតតែស្រីស្រីឥឡូវទៅបំពឹងស្អីរកតែប្រុសប្រុសមួយមកជួយចាប់កំណើតក៏មិនបាន វាមិនគួរណាខ្សត់ខ្លួនដល់ប៉ុណ្ណឹងអើយកូនណាយកូនអឺមីកតោ ម៉ែម៉ែលូរឿងអីហ្នឹងម៉ែ អើយកូនណាយយើងស្រីស្រីហើយកូនឯងមើលរាល់ថ្ងៃមានណាចែកចៅចេបចប់អីទេកូន នៅហ្នឹងណា អា គេ អញ ឃើញយើងតែពីរនាក់អញ្ចឹងហើយមួយណាខ្ញុំអាណិតមកឯងជាមនុស្សចាស់អីចឹងប៉ាស្លាប់ចោលទៅអញ្ចឹងពិបាកចិត្តណាម៉ែខ្ញុំអត់ដែរឃើញមុខប៉ាសោះ នឹងប៉ាយទេឪឪទៅ ធ្លាប់មាត់អីម៉ែ អីប៉ាស្អី ណែអ្នកយ៉យអើ ចា ហេលឺឲ្យកោកកោកមានរឿងអីហី អូយពងភាសាមួយកូនណារឿងប្តីស្អីហ្នឹងមិនចេះតែឲ្យប្តីផ្ដាស់ទេយើងត្រូវមើលឆ្វេងមើលស្ដាំអ្នកណាដែលយើងទុកដាក់កូនយើងបាន ទៅហើយអ្នកឯងមានកូនស្រីនឹងខ្ញុំវាមានកូនប្រុស អូរបស់មានកូនប្រុស បាទកូនប្រុសខ្ញុំដល់2នាក់អស់ អញ្ចឹងម្នាក់ទៅយកកៅអីមកជូនភ្ញៀវអង្គុយកូន អាយកកៅអីមក ភ្ញៀវមកហើយយើងត្រូវទុកដាក់កៅអីអីចឹងហើ ហើយកូនមានមួយឯង កូនមានតែមួយ អីសយណាបើមានពីរល្អហ្មង លោកពូអញ្ជើញ ពី ទៅលោក រតា ពូ យកមួយទៀតមកឲ្យម្ដាយអង្គុយផងនាង ពីរតាម៉ែខ្ញុំមួយខ្ញុំមួយ ហ្នឹង ចាតែយកកៅអីមួយទៀតកូន ចាម៉ែ អូម្ដាយនាងនៅទនេទេអ្នកនៅទនេទេ លោកបងមានកូនពីរ ពីរ ត្រូវហើយខ្ញុំកូនខ្ញុំមួយខ្ញុំមួយ អត់ទេខ្ញុំវាយអាមួយទល់ឈួតខ្ញុំសុកចិត្តដណ្ដឹងនេះឯងហី អាមិនមកវាយកូនមួយឲ្យឈួតឲ្យសុកចិត្តទុកទៅដឹងខ្លួនឯង អត់ទុកឲ្យវាខ្ញុំចាស់ទុំមកនិយាយលេងឯនេះអើយ ចាយើងវាចាស់ទុំហើយលោកបងមានកូនពីរហ៎ កូនពីរហ្នឹង ហ្នឹងហើយកំមុំកំមុំអស់ហ៎ កូនខ្ញុំកូនប្រុស កូនប្រុសអើ បាទអូអាពួកហ្នឹងបកកែសុតណាស់អាពីរនាក់ហ្នឹងសុតអត់មានម៉ោងទនេទេ អូខ្ញុំកូនខ្ញុំក៏បកកែដែរ បកកែដែរ សុតស្អីបាល់ហ៎ បាល់ ហើយលេងឈ្នះកូនខ្ញុំទេ អូអានោះសុតមកគ្រាប់5500 6000 កូនខ្ញុំចាំអាកាត់តយាងស្អីគេនោះបកកែលេខ1ហើយ អញ្ចឹង លេខ1ហើយ លេខ1បកកែ សុតមិនងាយចូលទេងាប់ហើយល្មមល្មមសុតចាំតែចូល ម្នាក់ម្នាក់ឯងបកកែបកកែខាងចាប់អញ្ចឹងឧទាហរណ៍ថាគេសុតលើម្នាក់ឯងចាប់ណា ចាប់លើ ខ្ញុំចាប់លើ ចុះមកគេសុតឆ្វេង ចាប់ឆ្វេង ចុះសុតស្ដាំ ចាប់ស្ដាំ ចុះសុតក្រោម ចាប់ក្រោម ចាចាប់ក្រម សុតសុតចំក្រោមធ្វើម៉េចទៅ លើកជើងតក់ ចា ចាប់ដៃមិនចង់ជាប់ងាប់លើជើងធាក់ចូលបាត់ហ៎ អត់ទេជួន ងាយចូលទេ ជួនកាល ទៅហើយចំចំកូនខ្ញុំអីសាច់ចូលហើយ អេកូនខ្ញុំងាយចូលទេបើថាខ្ញុំអាហ្នឹងហែងសើយ បើអ្នកឯងផតអ្នកឯងអត់ចូលទេផ្លុកមកហ្នឹង ងាប់ហើយខ្ញុំវាកម្លាំងចាស់គេលោកហែងសើយ ណែណែណែ អូយម៉ែអ្នកណាគេមក ពីណាគេ កូនខ្ញុំហ្នឹង កូនហ្នឹង ហ្នឹងហើយ អូយកូនស្អាតស្អាតណា អាវខ្មៅនេះបងគេ អានតិតចា អូយអាយខ្មៅញញឹមស្រស់ហ่ะម៉ែ អានតិត អាសនឹងប្អូន អានតិតមួយនៅខ្ញុំដូចចំណាំមុខ ណាមុខនៅណា ណាមុខទៅស៊ីការជួបខ្ញុំម្ដងលួចស្បែកជើងគេមកគូ អូយចេះនិយាយហើយ4គូហ៎ និយាយវាតែមកគូ អូនិយាយព្រលើបំដឹងឯងក៏និយាយដែរ សួរសួរស្បែកជើងលបងពាក់ហ្នឹងវាលួចគេផងកុំដឹងហ่ะ អ្នក ចា អ្នកឯងម៉ាយវើអី ខ្ញុំម៉ាយ ខ្ញុំម៉ាយដែរហ្នឹង ពី10ឆ្នាំហើយ ពី10ឆ្នាំខ្ញុំ9ឆ្នាំកន្លះ អូយ មើល ចាំ មើលចឹង អ្នកមាននៅចាំមេរៀនអីខ្លះនេះ អត់ទេភ្លេចអស់ហើយពី10ឆ្នាំហើយតែនៅចាំតិចទៀត អើយ ហេហេមកអះហេ តែគេកូនលបងហ្នឹងមិនមានតម្រេះវិជាខាងស្អី ខាងផ្នែកខាងសិល្បៈ ខ្ញុំចូលចិត្តណា អូ ចា អាបុសុភាពអូ ម៉ែខ្ញុំមិនអួតទេពូជម៉ូខ្ញុំដូចដឹងស្រាប់ហើយរ៉ូស៊ីខ្ពស់ អូរកស៊ីខ្ពស់ បាទ អូខ្ញុំរកអ្នកអ្នកមានអ្នកអីចឹងគឺបកកែឲ្យតែធ្វើការខ្ពស់រៀនបានខ្ពស់ខ្ពស់គឺខ្ញុំស្រឡាញ់ហ្មង បាទខាងឡើងថ្នោត ហើយអាមួយនោះអូស៊ីអីមកប្រាប់គេពៀពៀតែក្បែរស្វាយគេហ្នឹង ខ្ញុំនៅខាងជើងទឹកមីង ខាងជើងទឹកអូខាងជើងទឹកណែខាងបើកអាមេរិនបើកអាស៊ី បាទ ណែ បើកនាវាឆ្លងសមុទ្រ ឆ្លងសមុទ្រឆ្លងអីហ្នឹងលោកអូផាត់ ហេ ផាត់ហ្មង ម៉េច ស្គួតចឹង ចុះខាងខាងជើងទឹកមានតែខាងអាមេរិនខាងអីហ្នឹងហើយ រាវលៀ អូវាអ៊ីវលៀងអូបែកក្អមយើងនេះ រាវលៀង ងាប់ឯស្មៅបើកកប៉ាល់ ឯងស្មាបើកកប៉ាល់នាវា ឯទៅបាត់យូរនឹងអូបែកក្អមហ្នឹង ឪពុកខ្ញុំនេះគាត់រ៉ូស៊ីក្រុមហ៊ុនជាមួយកូរ៉េ ណកូនអន់ប៉ាន់បានឪពុកយោង បាទ ហ្នឹងហើយ ណែលក់ចេកអាំងមុខរោងចក្រ អូ តែមានលុយណាស្អី ញ៉ាក្តៅណាស់អាហ្នឹង អមិនបានទៅលួចស្វាយគេ ស៊ីម៉ាត់ហ្នឹង អេគប់ឲ្យ បងអើយកុំវាយកូនថ្នមកូនវាយវាអីដបក្បាក់ណែបថៅមិនយកមកទៅវាយដបហ្នឹងវាដែរឈឺស្អី ទៅស៊ីទុំណាស់អត់ មើល ស៊ីអត់លោះហេគប់ឲ្យក៏អារបៀបអត់របបទុកអញខ្លះ ថាស្អីគឺអញខ្លះ ស៊ីរបស់អញ្ចឹងចឹងអត់ដឹងឈឺពោះ អត់ដឹងឈឺពោះ វាឈឺពោះចាឲ្យស៊ីញាប់ម៉េះមានសល់ខ្លាយកមកនេះមក ឈឺពោះនោះទេមិនឈឺខ្ញុំទេ ឈឺពោះឯណានោះមិនឈឺវាទេ គេថាឈឺសัตว์ពោះណែទេមិនស៊ីវាឈឺវាទេ ឈឺពោះកេងកង ណទៅឈឺពោះកេងកងឯណា អើឯងនឹងចៅពោះកេងកងឈឺដល់គ្នាហ្នឹង មកអាមួយទៅផ្អែកលឿត ឥឡូវនេះខ្ញុំខ្ញុំចង់ឲ្យកូនខ្ញុំមានប្តីដែរ បាទ តែខ្ញុំស្រឡាញ់សិល្បៈខាងផ្នែកបុរាណ ផ្នែកបុរាណ បើកូនលោកបងនឹងចេះរបៀបរបបបុរាណគឺលើកឲ្យហ្មងមិនត្រឹមលើកឲ្យខ្ញុំគប់ហ្មង អូអានោះនិយាយពីរំមហោរីអស់ស្ទះហើយអាពីរហ្នឹងអស់ស្ទះហើយ ខ្ញុំចង់សួរអាណែឲ្យពីរវិញ្ញាសា ពីវិញ្ញាសាអីខ្លះ វិញ្ញាសាទី1ល្ខោនបាសាក់ទី2ល្ខោនខោល ខោនខោល ចា ល្អណាស់ឥឡូវអញលេងល្ខោនបាសាក់ អូខេឥឡូវចេញវិញ្ញាសាទី1ហើយលបងដាក់មីក្រូមកអូយវាយ៉ាប់យឺនម្លេះម្លេះកូនយកមកកូនជួយប៉ាប៉ាក្មេកប៉ាប៉ាក្មេកនេះមុខដូចស្មុកបាយតណើបមុខ ងាប់ នឹងបើមើលចំមុខដូចស្មុកបាយតណើប ហេយពេកកញ្ចប់ប្រហុក បើមើលចំហៀងវិញមុខដូចធុងបាសហ្នឹងដូចណាស់ ចាំមេយពេកឯងនឹងអាំភ្លី អើវាដូចតែគ្នាហ្នឹង ហេស្ងាត់មាត់មើល អញទ្រាំបានត្រូវទាំងពីរแล้ว អូ I'm sorry I'm sorry អាឡូអខំសាក់ យេគួយបានស្រីបានគួយ ស្គរណាស្គរ តើ ស៊ី តើអញវាយឲ្យ បងគេស្រីឯនំនេះចូលទៅណា អាហ្នឹងលខំសាក់កូនខ្ញុំវាអស់ស្ទះហើយ ខំសាក់ បាទ អូចាំមើលវាយហួនផែលយខោនប្រសាក់នេះ ហើយមើលភ្ញៀវនៅខាងណាភ្ញៀវ អ្នកមើលនៅណោះហើយបែគូតមកទៅឲ្យអ្នកមើលហ្នឹង អញ្ចឹងបើថាអត់វាយវាមិនបានហ្នឹង មកចឹងឯងម៉ែ អស្កោអ្នកវាយស្គរវាយខុសស្គររហូតភ្នែកបាក់អត់រួចបានហ្នឹង ឯងស្គាល់ឯងវាយមើលគេផង មើលគេផងវាមានភ្នែកណាស់ក៏វាអត់ភ្នែកហ្នឹង គាត់ខំស្រឡឹងដែរហ្នឹងណាម៉ែ មកខ្ញុំហ៎ហាមកទៅវាវាយ ចុះឯងមិននិយាយទៅតែនិយាយទៅកន្លែងវាយហើយបើយើងមិននិយាយគេមិនវាយ តាំងព្រះនាម ឯងនិយាយរាយទៅកន្លែងវាយហើយ រាយវាសុនវាលេខក្រោយទេមក ខាត់ក្រោយមកខាត់ក្រោយទីមកតប៉ែអេច្រឡំ ហើយប៉ែចង់បន្លំ បញ្ជាដល់ហើយម៉ែ ខាត់នេះ អេ ម៉ែងើបម៉ែកុំឲ្យគេស្ដីឲ្យ ហមមិនក៏មិនលេងទៅ តាំងព្រះនាមខ្លួនឯងនេះនេះនេះកូនអត់ហ្នឹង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 ចែមសបន ងាប់ហ៎ អឺអឺបុកលើនេះ ខោប្រសាមិនទៅចែម ខំប្រសាទៅមានចែមសបនទៅរឿងអាមេរិកកាំងណានៅវិញហោះ ខ្លួនឯងនឹងតាំងពនាមសាំងសិលជ័យអីចេះទៅ ចែមសបន តាំងពនាមខ្លួនឯងថាសង្សារជ័យ អើ អើចង់ចូលស្អីណាវិញហ៎ ជាយូរជាណាស់មកហើយណាមិនដែលមកពពៀព្រៃកន្លែងនេះម្ដងទីណា តាំងនេះតាំងណា តាំងម៉ែម៉ែ ហេតុអ្វីទៅហេតុអ្វីទៅហេតុអ្វីទៅអូយដោយសារកន្លែងហ្នឹងពីមុនមានមីនពេក មីនជំនាន់សាំងសិលជ័យមានមីនជំនាន់បរមរានគេជីតាសេះជីតាអីកាប់តាដើមមានមីន ឯងវានិយាយតាហួង អាមុខត្រីឆ្លោយកត្បល់ផុកអត់បាននេះ អត់មានមីនទេណាចំនួនហ្នឹងណា ប្រឹងម៉ែម៉ែលខោន យើងដូចជាអផ្សុកក្នុងហារទីណាណាគិតដើរពពៀតព្រៃកន្លែងនេះម្ដងអូយ តាំងនៅល្មម មើលទៅឃើញព្រៃប្រឹក្សាលតាវ៉អូយពាក្យពេញដីតែម្ដងហើយណា អាហ្នឹងវាមុតអីលោកបងអូយ ចឹងអស់ហា តង់អីតង់ម៉ែពូ មើលណូសត្វពីហណៈហើពេញមេឃ បា អឺអឺអឺតែសត្វពីហណៈហើលើមេឃ ស្អីទៅ សត្វពីណៈដើរដីនេះសត្វបាក់សៃក៏វាហើលើមេឃអញ ពី ចាប់មក អាណាគោក៏បីដែរ ចុះកប៉ាល់ហោះកប៉ាល់ហោះពីអានសត្វបាក់សៃដែរ បាល់ហោះវាមាន បាល់ហោះគ្រឿងយន្តផ្សេង មើលចុះសត្វបាសាបាសៃហើទាំងវងទាំងវងអូយខ្លះដោយញីដោយឈ្មោលមើលណកុកវាដោយញីដោយឈ្មោលមីញីមិនព្រមឲ្យអាចឈ្មោលហើតាមវាអូយមីញីអើយឯងព្រមខ្លួនឲ្យគេទៅណា កាញ់ឡើយហើយក្បាលយ៉ាស់ឡើយហើយវាទៅលួងបាសាបាសៃឲ្យព្រមព្រៀងគ្នាណាណោះ អើឯងមិនបានខ្លួនប្រានមីញីទេឯងចូលសេចដណ្ដឹងតាមប្រពៃណីទៅ ទៅសត្វទៅសត្វបាសាបាសៃចូលស្ដីដណ្ដឹងតាមប្រពៃណី ប្រពៃណីសត្វ ប្រពៃណីសត្វឲ្យទៅដឹងបៃវាវាមិនហី មើលណក្របីនឹងគោកំពុងតែសាសងគ្នា ណែទៅជាក្បីហិញគោសាសងគ្នាឃើញគ្នាមិនបានផង គោក្របីកំពុងតែប្រពាក់ប្រពូនស៊ីស្មៅអូយមានខ្លះស៊ី hamburger គោចាស់ ងាប់គោស៊ី hamburger ឪហែងអី គោអត់ចេះស៊ីទេណាខ្ញុំច្រឡំបបេមាត់ទេណាមើលណអាចឈ្មោលតាមីញីអូដោយហើយទេដឹងអូ អញឥឡូវហើយអា អូមីញីមិនព្រមឲ្យដោយសារអាចឈ្មោលមិនប្រើស្រោមអនាម័យ អឺទៅទៅសត្វមានមានស្រោមអនាម័យ អត់ទេចា អត់មានទេ អត់មានទេណា ណាអើយ អូមើលចុះខ្ញុំហាត់រៀនចេញពីលោកតាមកក្បាច់គុណដំបងកាប់ដាវកាប់រំពែងចេះអស់ហើយនៅតែគប់គ្រាប់បែកមួយទៀតទេណា បាច់ក្បាលយ៉ាស់ហ្នឹងលើទៅជំនាន់សាំងសាលចេញមានគប់គ្រាប់បែក គេមាន អត់មានទេ អំបែងនេះតែមានគ្រាប់បែកពីណាមក និយាយមកខុសហ្មងហ៎ម៉ែ អត់ខុសទីអត់ខុសខុសហើយណាអូយស្ទប់ថ្ងៃនេះកុំព្រាតាឯងតាឯង ងសុតសាតតែម្ដងឯណាទៅមានតួស្រី អូយ មិននិយាយចឹង អានេះ បើមិនស្គាល់ឈ្មោះផងណា កូនខ្ញុំឈ្មោះបតុមកែសអាសំពទេវី អើមកមក មកមក ឈ្មោះអ្វីទៅព្រាមអូន សពតទេវី កូនខ្ញុំវាក្មេងវាមិនងាយចាញ់ចាស់ដែរទេ ព្រះនាមស្ពតទេវីណាព្រះ អូ អង្គ សពតទេវីប្រពន្ធពេជ្រពិរុននោះអី ទៅសពតទេវីប្រពន្ធពេជ្ររុបពេជ្ររុន ពិរុនមិនមិនឈ្មោះសពតទេវី នងគេអំពតទេវី អំព អើ អំពទេវីហ៎ ក្រាបទូលព្រះអង្គម្ចាស់ អូព្រាមអូនអូសប្បាយណាស់ណា សូមក្រាបថ្វាយបង្គំព្រាមបង ព្រាមអូនស្វែងគុំគ្នាអញ្ចឹងគ្នាមិនដឹងអីទេណាព្រាមអូនស្វែងគុំគ្នាអញ្ចឹងតែវាដឹងវាខ្ញាល់ហើយណា ណាណាទៅខ្ញាល់ព្រះអង្គ ព្រាមប្អូនរបស់បងណា ម្ចាស់បងតើម្ចាស់បងមកមានបានអីបានអីសោយហើយឬនៅម្ចាស់បង សោយហើយក៏អូនសោយហើយនៅ អូនមិនទាន់សោយទេណាម្ចាស់បង សោយទៅណា អូនមិនទាន់ចង់សោយទេ សោយមក ងាប់ហើយសោយ មិនវា មិនចា សោយមក ម៉ែមិនចឹង ទៅសោយមកសោយទៅមិន សោយហ្នឹងគេញ៉ាំហ៎ អើ ចឹងថាឲ្យសោយទៅ បើសោយទៅវាមិនទាន់មានអីសោយបើសោយស្អី តន់មានសោយទេហ៎ នៅមិនទាន់មានអីសោយទេ ចាំ ណា បងទៅទិញក្តាប់អំបិលឲ្យសោយហ្នឹង អាហ្នឹងទុកពិសាខ្លួនឯងចោះណាម្ចាស់បង បងនឹងច្រៀងរៀបរាប់ពីព្រៃប្រឹក្សាឲ្យអូនស្ដាប់ណាភ្លេង ភ្លេងចេញក្បាល ចេញភ្លេងឲ្យយើងច្រៀងបទមួយដែលមានចំណងយើងថាក្លុយស្នេហ៍ស្ងោតទេ ងាប់ហើយអើយ សង្សាលជ័យទៅអីណាក្លុយស្នេហ៍ថ្នោតទេណានោះ អូបទប្រសាទទេ sorry ប្រសាក់មានអង់ ប គ្លេស តកៅសរ៉ាត់វាទៅជាមនុស្សយន្តណា មិនអីនេះជាប់កយ មើលវាលធំទេបែកផ្សាយរែងរលឹកទឹករលកក្មួលក្មាញ់បាញ់ពីនេះអាអត់ត មិនហ្នឹង មើលវាលធំទេបែកផ្សារែងរលឹកមើលទឹករលកក្មួលក្មាញ់បាញ់ពីនេះបងមកពីឆ្ងាយអូនណាយកាត់ឆោមមកឆាយ មកកាត់ឆោ ជួនណាវើយ ទៀតអូយជួនឡើងនេះដល់ឡើង ស្រីកែវឆោមឆាយ ឆាយទៀត អើស្រឡាញ់ឆោមឆាយ ឆោមឆាយ អូយ វេទនាទៅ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  នេះឆោមឆាយរហូតវាមិនដែរប្រ បើ សា ណា និយាយដល់ឆោម លឺសូតែឆោមឆាយ យ៉ាងមិនដែរទៅព្រាមបង មុននឹងយើងបែកគ្នាឲ្យបងសំទិញជក់មាត់មួយមក ណែវាទៅជាសង្សាលជ័យជក់មាត់ យូរមកតែបើតមាត់កូនឯង មកមួយនោះវិញ អាមួយទៀតភ្លេង មិនចឹង បាត់ជើង អេ បាត់ជើង ដាក់ណាដាក់ឡើយណា ដាក់នៅនឹង ដាក់នៅនឹងមានដាក់ឡើងមកមានដាក់ឡើងមក ជើងគាត់ យកបានដែរបាត់ជើង អូយមិនចឹង ហើយដាក់ឡើយណាដាក់ឡើយណា ទុកដឹងវិញ ដាក់ឡើយហ្នឹងឲ្យវាងំអញអើយ បាត់ជើងនេះ សងសងសង តែម៉ែខ្ញុំអត់ដឹងអីទេ ខ្ញុំអីអត់ដឹងឯង គេដាក់ឡើយណាបាត់បាត់លើផ្ទះនេះឯងណា កូនធ្វើបា បា ប ត់ជើង ម៉ែខ្ញុំអត់ដឹងអី បាត់ ទេ ជើងមិនដឹងនៅទីណាទេ បាត់ទេណានៅនឹងសងបាត់ទេណានៅនឹងសង ថាម៉ែខ្ញុំអត់ដឹងអីទេ ម៉ែអត់ដឹងអីបាត់ដាក់ទេ ធ្វើជើងវិញអីហ្នឹង គាត់ដាក់នឹងគោអត់ចំណាំដៃដែរ ចេះអញ្ចឹងកើត គួយ ដែរ បាត់ជើងភ្លេច អូ ដាក់កុំចំណាំដៃដែរ អាណាដឹងបើបត់ជើងមកភ្លេច គាត់ដាក់តំណឹងចំណាំនៅតំណឹងទៅអត់ចេះចំណាំទេ វាអត់សមមកផ្ទះខ្ញុំឲ្យបាត់ជើងមកចាហៀង បាត់ ខ្ញុំមានអីសង សង មានកាត់ជើងមកឯងយកសង ហេ ជើងស្រីដូចជើងប្រុស ជើងស្រីទៅដាក់ជើងប្រុសហ្នឹងសាក់អីឯងក៏មិនចេញវាយ ចែមលោតទៅ ទៅជាលោតមកកន្លែង វាយឌីស្កូ វាទៅជាភាសាវាយឌីស្កូអើយយ៉ាប់ណាស់លោកអើយលោកអា ហួនគេនេះចំហ្មងហ៎ម៉ែ អើយ មួយសូន អស់មកសើបាត់ឈប់មិនចេះមើលឲ្យគេថើបបាន ផ្លិចខ្លួន ដូចឈួតចឹងបើដឹងឲ្យវាថើប គ្រូប្រនាមលក្ខសិនវង្ស បាទអានេះដាក់មកប្រើ អោះថ្ងៃនេះលាអគ្គមហេសីដើម្បីស្វែងរកពមៀតដាបៃតាឲ្យបែកបាក់ចំនួនប៉ុលពត អស់ហើយ ដែលសង្សារជ័យបែកបាក់គ្នាជំនាន់ប៉ុលពតញ៉ាញ់ដល់ជួបប្រទះទេអា អស់ម្ដងទៀត និយាយឈ្មោះពីដើមមក ថ្ងៃនេះលាអគ្គមហេសីដើម្បីស្វែងរកពមៀតដាបៃតាដែលបែកបាក់យូរមកហើយអាណាទៅមហេសីអូន ក្រាបទូលព្រះអង្គ អូមហេសីអូនក ូននេះឆ្វាមកផ្លែប្តីពីរ តែលេងរឿងតែអី គាត់សាច់រឿងហ្នឹងណា អើទៅ អី ស្អប់ហ៎ នេះទួយបើគេថាប្តីពីរទួម៉ែចាញ់ម្ដងកូន អូ ចានេះតួម៉ែ ទួ ខ្ញុំ ខ្ញុំអាចលេងចូលអេសាកមើលទៅអី ម៉ែ ហើយទួចាស់លេងអត់ចូលទេ ណែចាស់ឆាប់ចូលអានេះ អេលេងទៅអី អូជួយម៉ានេះក៏យកឲ្យឆោឆ្ងាយ នេះអានេះចាស់ មុខ ឆាប់ចូល ងាប់ហើយមុខដូចពោះវែកដបោក អីកុំឲ្យថាកូនឯងនេះចេញចូលអី ព្រះអង្គម្ចាស់ អូ ព្រះអង្គម្ចាស់បែកពីខ្ញុំម្ចាស់យូរទៅតើព្រះអង្គម្ចាស់មានប្រកាយធម្មតាទេឬ ធម្មតាទេអូនអេចំណាយព្រាមបងវិញក៏សុខសប្បាយដែរបន្ទុំកេសរអូន ខ្ញុំមិនដែរទៅព្រះអង្គ អើបន្ទុំកេសរនេះមានកតោនេះធ្វើមានកតោ សាច់រឿងតា មានកតោ វាក្នុងរឿងរបស់គេ តាំង អស់ម្ដងទៀត ដូចឯងមិនអញ្ចឹងសង្សារជ័យមិនអញ្ចឹង អូ តើព្រះអង្គមានព្រះនាមអីដែរទៅព្រះអង្គ អូលក្ខសិនវង្សណាអូន អូព្រះលក្ខិនវង្ស អាកុយជុំអាកុយអូយដូរជួយអូយដូរជួយ អញ្ចឹង គេដូរជួយ ជួយចាប់គាត់ផង ជួយអាកុយ អូ អាក្រក់មើលណាអើយ បើកំពេបចឹងបើ វាឈ្មោះអាកុយ វាឈ្មោះអាកុយស្អីវាដូរឈ្មោះដល់ឯងមិនអញ្ចឹង សាច់រឿងគេសិលជ័យ ទៅផ្ទះវិញទៅផ្ទះវិញ កុំយំកុំយំកុំយំ កុំយំ ក្នុងរឿងដូរសាច់រឿងអញ្ចឹងហើយនៅអត់យល់ ស្មាវាដូរឈ្មោះណា កំពេបចឹងកូនពេបទៅមាត់ដេញកែបចឹងកូនឯង ហើយលេងណាកូនណាលេង មហេសីអូន ក្រាបទូលព្រះ ប អង្គ ងលាអូនសិនហើយណា ព្រះអង្គកុំទៅណាចោលខ្ញុំម្ចាស់អីណាព្រះអង្គ ទៅត្រូវទៅទៅហើយ តែខ្ញុំម្ចាស់មិនឲ្យព្រះអង្គទៅទេកុំទៅអីព្រះអង្គ អូនកុំតោងអញ្ចឹងប៉ះកសៀវតែបង ព្រះអង្គ បានល្អ អា ណាស់ ឥឡូវចូលដល់ ឥឡូវចូលដល់វិញ្ញាសាទី ទី2 2លខោនខោល ខនខោល្អណាស់ ខោនស្អីខោហ្នឹង លខោនខោលគឺលខោនលួងយើង បាំមហោរីហ្នឹងណា ខោនស្មាខោនអត់សក់ ងាប់ងាប់ហ៎ អាយ៉ាអាញ៉ាអាអាអាព្រាមប្អូន យ៉ាងម៉េចទៅហឹមបង យើងតាំងពីអង្គារងទុកវេទនីអត់អបមា ដោយសារយាយប៉ែនេះណាឲ្យយើងលេងល្ខោនខោលអើយ បាក់ឆាអើយយ៉ាងនេះ អាព្រាមបង cái gì ស្អី កើតមកជាមនុស្ស អឺ វេទនាវេទនាវេទនាក្រៃលែងយើងធ្វើម៉េចបានកូនគាត់មកធ្វើជាប្រពន្ធ អឺ អូយកុំឲ្យដេកឲ្យសោះស្អីនឹងចូលភ្នែកភ្នែកទូចឲ្យសัตว์ចូលទៀតអោចាប់តែគ្មានវិចាណាណាចៅអើ អេយ បានហើយ បានហើយអ្នកឥឡូវ ខ្ញុំសួរសាកូនលោកបងនេះលឺសូរតែធ្លាប់លេងកុនលេងអីហ៎ លេងកូន នេះនេះ លេងកុនណា សំដែងហ្មង ដើរតួទៀត ប៉ាអើយ តួសំដែងហ្មង តួឈ្មោះអីគេ ហ៎ ខ្ញុំដូចមិនដែលឃើញ រាយុទ្ធ អូមុខមុខរាយុទ្ធហ៎ រាយុទ្ធអីទេ រាយុទ្ធ ឯងតួរាយ៉ាប់ ហ្នឹងហើយបើរាយ៉ាប់ជឿ បងរាយុទ្ធបងក្រឹមបងក្រឹមរឹកម៉េចបងរាយុទ្ធ នេះអូន អូ ញ៉ែអើអញឆេញណាតោះ ហាឥឡូវទៅអ្នកណាអ្នកដើរតួអ្នកណាអ្នកបញ្ចូលសលេង ខ្ញុំណាតួ អញ្ចឹង ខ្ញុំអ្នកបញ្ចូល ចាអូល្អណាស់ ស្អី អីណា កុំកុំកាច់អញណា ហ៎ កុំកាច់អញណា កាច់ស្អីឯងឈួតដែរតែឯងធ្វើកាយការត្រូវទៅ ទឹកតួអញឲ្យល្អមកណា សួស្តីអស់លោកលោកស្រីទូរទស្សនិកជនជាទីមេត្រីថ្ងៃនេះក្រុមហ៊ុនប្រចាំវីដេអូយើងនឹងយកតួមុខយ៉ាងកញ្ចាស់ លេងអត់លេង ក្មេងក្មេងក្មេងណាក្មេងណាក្មេងណា ក្មេងទេ ក្មេងណាមុខនេះរៀកតែ3ថ្ងៃលាហើយក្រុមហ៊ុន មុខចឹងផងដល់3ថ្ងៃមកវឹងដឺដល់5ម៉ោង មើលមុខអូយដល់ហើយមុខមួយ ស្តៀងឯង មើល ជួយឯង មើល1 2 3 4 5 ជួយ 6 7 8 9 10អូយមួយខាង10មួយខាង10ហើយមួយខាង20 ជួយឃើញពីរណា អត់ទេមិនមែនពីរទេមួយខាង10 20ជ្រួញចាប់បញ្ចាំងហើយចាប់បញ្ចាំងហើយអស់លោកលោកស្រីភ្ញៀវកិត្តិយសថ្ងៃនេះក្រុមហ៊ុននេះខ្ញុំនឹងបើកទំព័រមួយយ៉ាងថ្មីចាស់តួថ្មីចំណងជើងថ្មីយកមកសម្ដែងចែកជូនបងប្អូនទស្សនាកម្សាន្តនៅក្នុងរាត្រីនេះសួស្តីរឿងអច្ឆរិយាក៏សូមប្រាំនៅកម្មទេពសូសូជា សោតតាឯងសោតអត់មានឈប់ចឹងហ៎ចង់តែចង្ហើមងាប់ យ៉ាល្អណាស់ល្អណាស់លោកអតិកា Go Wonder លោកឯងត្រូវថានរណាក៏គេទទួលស្គាល់យើងជាមហាចៅស៊ីការ៉ូមានមាសមានប្រាក់រាប់រយគីឡូយកល្អចុះចូលជាមួយមហាចៅយើងទៅល្អជាងលោកអតិកា Go Wonder ស្ដាប់បានទេអតិកា Go Wonder ស្ដាប់បានទេលោកអធិការហ្គោបណ្ណាទេយើងស្ដាប់ប្រហែលទេអមហាចៅស៊ីការ៉ូតាំងនាមខ្លួនយើងជាអធិការម្នាក់ដែលស្មោះត្រង់ចំពោះប្រជាជនស្មោះត្រង់ចំពោះជាតិដាច់ខាតត្រូវចាប់ខ្លួនឯងដើម្បីបញ្ជូនទៅតុលាការកាត់ទោសតាមផ្លូវច្បាប់មួយឯងលួចរត់គ្រឿងញៀនពីរឯងនាំវត្ថុបុរាណជាច្រើនទៅប្រទេសក្រៅបីឯងសាហាវណាស់ឯងដូច្នេះហើយ យើងត្រូវចាប់ខ្លួនឯងដើម្បីបញ្ជូនទៅតុលាការកាត់ទោសតាមផ្លូវច្បាប់ស្ដាប់បានហើយនៅអាមហាចៅសិករោស្ដាប់បានហើយនៅអាមហាសិករោយើងស្ដាប់បានទេល្អណាស់ល្អណាស់លោកអធិការហ្គោវិនដានេះបានចំជាអធិការម្នាក់ដូចឆ្លៀសវៃប៉ិនប្រសពតាមដានគ្រប់សកម្មភាពមហាចៅអញមែនចាំមើលបន្តិចទៀតនោះតើនរណាឈ្នះនរណាចាញ់អាណាពួកអាដៃអស់គ្នាម៉ាន់ទៀនឆាប់ហុំព័ទ្ធវាកុំឲ្យជិះម៉ូតូតាមរួចទទួលមិនជិះទៀនត្រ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  សិនកណូត ម៉ែម៉ែមិនចឹងមកដល់កន្លែងហ្នឹងមិនចាប់ប្រាំងញាប់ហ៎ អោកូនមាសម្ដាយយ៉ាអើកូនសូននួនមៀងម្ដាយកូនស្លាប់ទៅជាខ្មោចទៅអូយអាសោយពីក្រៃស្អី ណាងាប់ ណាងាប់អញចំណាំមើលអាអ្នកជិះម៉ូតូឆាបវេវលិចវេវកើតវលិចវឆាបមុខឡានចុះឡានចុះឡានឆាបខ្សែកក់អីកូនគេស្អីនាយអាយហ្នឹងស្អែកឡើងឃើញដល់ទងមួយមួយឡាយស្មូតទុកឲ្យជិះយឺតយឺត ជិះយឺតយឺតទៅ យឺតសេះជិះលឿន អូអានេះពួកកើតអេបជិះ យឺតពេកយ៉ាប់ប៉ះងាប់ប៉ះឯម៉ូតូលើកបោះចោលមើលអីហី សួស្តីរឿងនេះមានឈុតឆាកប្រយុទ្ធគ្នាដៃទល់នឹងដៃកំភ្លើងទល់នឹងកំភ្លើង អូយម៉ែ ឯងទៅមកឲ្យវាគប់អាគប់មកក្រោយ កុំគប់ឲ្យកុំមកក្រោយអាប្រកាច់ឯងដឹងងាប់ណា មួយតលៀនណា សួស្តីរឿងនេះមានឈុតឆាកស្នេហាផ្អែមផ្អែមប្រៀបបានដូចក្មុំទើបដាក់ចុះពីបង្កងមែនតើស្នេហាកំឡោះក្មុំលោកអធិការគោបណ្ដានិងនាងរស្មីផ្អែមទៅផ្អែមផ្អែមប្រៀបបានដូចនឹងស្ករតាំងម៉ែ ទៅខ្ចីកូនខ្ញុំធ្វើតួស្រីហ៎ខ្ញុំក៏បាន អោះអូនសម្លាញ់ចិត្តបងអូននឹងថាបងស្រឡាញ់អូនប៉ុណ្ណាអូនមិនតើងាប់មិនអាលេងចូលអត់ចូលទេ មិនអី អសុំដូរតួដូរតួដូរតួ ដូរតួ តួ ឃើញមុខឯងជូរដូចពិលអញ្ចឹងអា7 ហួស អូនសម្លាញ់ ចូល ចិត្តបងដឹងទេថាបងស្រឡាញ់អូនប៉ុណ្ណាអូនយល់ស្រឡាញ់ចិត្តបងហើយនៅអូនសម្លាញ់ចិត្តបងបងស្រឡាញ់អូនណាចាបងអូនក៏ស្រឡាញ់បងដែរតែអូនខ្លាចអូនខ្លាចអីប្រាប់បងមកអូនខ្លាចអីអូនខ្លាចតាអើមិនបាច់ខ្លាចចិត្តពុកអីទេ អរចេះស្រឡាញ់គ្នាแล้วពុកសប្បាយចិត្តណាស់ទៅហើយឥឡូវម៉ែវាអើយឯប៉ែ ស្អីទៅពុកវាហៅខ្ញុំមានកិច្ចការអីអាពុកវា អើកូនវាស្រឡាញ់គ្នាមក ទុកឲ្យកូននិយាយទៅក្រោយ ត្រូវឲ្យពុកវាណាទៅ អូនស្រឡាញ់ចិត្តបងសូម្បីសាណានចិត្តល្អំប្រុសលោកអ៊ំស្រីក៏យល់ចិត្តបងដែរគឺថាបងស្រឡាញ់អូនអូនបងទ្រាំមិនបានទេបងសុំថាប់អូនមួយមក ចាប់បងអូនខ្លាចតែ អើចុះក្មួយឯងធ្វើអីកូនអ៊ំក្មួយអើយក្មួយក្មួយឯងមកធ្វើអី ចូលឡៃស្នេហ៍តាមមកទៅ អើជួយ កាត់តានឹងចោលទៅ សាច់រឿងត្រូវចឹងអត់ទៅម៉េច កាត់តានឹងចោលហ្មង អត់ទៅទៅទៅអូនស្រឡាញ់ចិត្តបងបងស្រឡាញ់អូនណាសេចក្តីស្នេហាយើងគ្មាននរណាបបាយពិបាកបានទេដឹងទេអូនស្រឡាញ់ចិត្តបង បងអូនក្មួយឯងធ្វើអីកូនអ៊ំណាក្មួយក្មួយយោបណ្ដា អូយវាកាចានឹងមកទៀតណាកាត់យើងចោល ទៅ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 អូនស្រឡាញ់ចិត្តបងបងសុំថាប់អូនមកសិតមកកុបពេ ម៉េចហើយ ដូរតួ តួវាអត់ស៊ីគ្នាបើក្មួយកាលណាស៊ី ណែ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 វាស៊ីកម្ពស់ណែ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 ដៃទល់នឹងដៃណាដូចថាណែស្មាទល់នឹងស្មាណាដូចថាពាល់ទល់ពាល់ណាអញអញទល់អីអីណាឆ្កតោះកាត់តណា អត់មានកាត់តទេរឿងអញផ្សេង អី រឿងអញថ្មីហ្មង អូនេះរឿងថ្មី ងាប់អា ខាងស្រីថយសិន អីមិនចុះ ខាងប្រុសគេផ្សាយពាណិជ្ជកម្មសិនអញសួស្តីរឿងអញអញធ្វើសួស្តីប្រិយមិត្តទូរទស្សនិកជនទាំងអស់ជាទីមេត្រី ស្អីអាតួអញនឹងពេដែរអា អស់លោកលោកស្រីភ្ញៀវកិត្តិយសទាំងអស់ដែលអញ្ជើញមកទស្សនាផ្ទាល់ឬនៅក្នុងកញ្ចក់ទូរទស្សន៍ទាំងអស់ជាទីមេត្រីទាំងកូល័រទាំងសខ្មៅរឿងនេះមានឈុតឆាកប្លែកប្លែកអូយយំហេមហាមសោចចុកពោះកំសត់ទូរគុតអស់លោកលោកស្រីបើចូលទស្សនាចង់សោចសប្បាយរកដៃគូដើម្បីចាក់កលែគ្នាបើបងប្អូនចង់ទស្សនាចូលទៅយំបោកខ្លួនបោកប្រានអស់លោកចូលទៅក្នុងរោងកុនពាក់ចែកទៅធំធំចោលឆក់និងយំបោកខ្លួនជាមិនខាន ស្អីរឿងអញអូកំសត់ដល់ប៉ុណ្ណឹងអា ទៅវិញហ្នឹងសួស្តីរឿងនេះបញ្ចាំងអូយរាប់រយលើកក្នុងមួយថ្ងៃអស់លោកទៅទស្សនាហើយជញ្ជក់មាត់ជញ្ជក់កអូយស្ទាយស្ទាយសែនស្ទាយអស់លោកសូមប្រកាសរឿងតែម្ដងរឿងធីតាដាដាដាកែវប្រាប់លើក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 អស់លោកលោកស្រីទាំងមូលមើលមកខ្ញុំប្រកាសរឿងពិតប្រកបតែម្ដងហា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 តួហ្នឹងអត់តនេះណាហេអញនិយាយណាអញនិយាយតួហ្នឹងចុះពីឡានក្រុងមកចុះពីឡានក្រុងមកមកទៅមកបាត់ដំបងប៉ុន្តែមិនមែននៅខេត្តបាត់ដំបងទេណាចុះពីខេត្តបាត់ដំបង800គីឡូ ងាប់ឆ្ងាយម៉េះពី800គីឡូ ខាងស្រីតួស្រីឈរនេះហើយ និយាយច្បាស់ ប្រុសប្រុសតួប្រុសដើរមកឃើញហ្មងហ៎ចុះពីឡានក្រុងអូយ អូយអូយម៉ែ អ អើយ ញអើយយ៉ាងនេះយ៉ាងនេះ ហើយស្រែកស្រែកម៉េះ ចុះសម្ដីអាក្រក់ម៉េះ អាហ្នឹងសំឡេងវាតែអញ្ចឹងមកភូមិណាក៏ស្អប់វាដែរ អូសលេងវាខ្លាំង សំដីនឹងវាចឹងអញខំតែភ័យ អញតែអញ្ចឹងមិនបាច់ទេដាច់ព្រលឹងឆាប់ឆាប់ហ៎អញ ទៅវិញ អូយភ័យនេះញ័រសាច់ហ្មង ទៅមុខតិចស្អី ទៅមុខតិចកូន អូនអើយ គ្រាន់តែឃើញអូនភ្លាមមាញ់អូយញាក់សាច់ស្អាតម្លេះនោះស្រីស្រីស្រុកអំពេញសប្បាយសោតណាស់សាច់សខ្ចីញញប្រហែលជាធម្មជាតិឬមួយក៏យ៉ាងណានោះ អូនអើយអូនមើលមកមុខបងមើលតើប្លែកត្រង់ណា អូនប្រកាសជាឆ្ងល់ថាហេតុអ្វីបានបងភ្នែកទូច មិនគេចាំមិនជឿយ៉ាអញ្ចឹងអញ្ចឹងរឿងនោះអត់មានដូចបញ្ចូលអញ្ចឹងនេះហ៎ អូនកុំឆ្ងល់ពេកហេតុអ្វីបានបងភ្នែកទូចឬបងនិយាយប្រាប់អូនតាមត្រង់ទៅចុះណាកាលបងកាត់មកភ្លាមបានមួយខែបងធ្លាក់ខ្លួនឈឺភ្នែកម្ដាយបងគាត់មិនចេះអ្នកសគាត់ទៅទិញថ្នាំបន្តក់ភ្នែកប៉ះកាវវិទ្យាសាស្ត្រពេលនោះបន្តក់មួយចំហៀងមួយតំណក់មួយតំណក់មួយតំណក់ធ្វើឲ្យភ្នែកបងទូចតល់សប្តាហ៍ថ្ងៃ ធ្លាប់ម៉ែឯងហើយបន្តភ្នែកកៅជាសាសណាអាគុក អូនអើយមិនស៊ីចុកនឹងភ្នែកទេណាអូនប្រហែលមើលមុខបងរូបរាងបង ប្រហែលជារាងសង្ហាហើយមិនមែនផើមទេណា ធ្លាប់ព្រោះព្រោះផើមណាអាបកាច់ មិនមែនផើមទេដុះពោះណាកំពូលអ្នកមានណាម្ដាយបងដូចនិយាយអួតអូនទៅចុះម្ដាយបង គឺគាត់រកស៊ីធំណាស់គាត់មិនចុះញោមអ្នកណាឡើយគាត់មិនចាញ់ពន្លឺថ្ងៃទេគឺគាត់រកស៊ីលុលលៀសលុលលៀងខ្លាំងថ្ងៃចំណែកឪពុកបងវិញនិយាយអត់ប្រាប់អូនដូចជាអូនទៅចុះគាត់រកស៊ីជួញដូរធំដុំណាស់មួយភូមិនរណាគូទទួលស្គាល់គាត់ដែរគឺគាត់ប៉ះកង់ប៉ះកង់អាជារួចទេអូនអើយបងមកដល់ភ្នំពេញគេបបួលបងតើទៅញ៉ាំរេស្តូរ៉ង់អ្វីអ្វីបងមិនទៅទី បងមិនចូលដាច់ខាត់បងសុកចិត្តនាំឪពុកកូនម្ដាយដើររើសអីស៊ីតាមផ្លូវ ងាប់ហើយ រឿងអញវេទនាទាំងអស់ អូវេទនាវេទនាខ្លាំងម៉េច ស្ងាត់មាត់មីកញ្ចាស់ ថាឲ្យនៅស្ងៀមនៅស្ងៀមគេស្ដីឲ្យវា អូនអើយអូនប្រហែលជាមើលមកបងស្គិញទៅស្គិញទៅមុខអូនមានសម្រស់ខ្លាំងណាស់ណាមីកតោ ណែមិនគេហៅកូនខ្ញុំមីកតោអញ្ចឹង អើយចាប់អាកូនខ្ញុំឈ្មោះមីកតោឲ្យហៅហ្មង ឲ្យរឿងអញវេទនាណាស់ណា អូនអើយអូនប្រហែលជាដឹងប្រវត្តិបងខ្លះហើយជាដឹងបងសប្តាហ៍ថ្ងៃសម្រាប់នៅអូតែលកម្ពុជាណាអូថ្លៃណាស់ណាមួយកន្ទប់ជាង100បងដេក3នាក់ឪពុកបងដេកនៅមុខអូតែលជាមួយពួកសំទៀន រាប់អញ្ញាអើយចាយទៅហើយ វីមកទប់ជើង100ឲ្យមានលុយដេក ស្អីអា អូនអើយឲ្យបងសុំកាន់ដៃអូនបន្តិចមកណាអូយគ្រាន់តែកាន់ដៃអូនភ្លាមអូនព្រឺសម្បុរគីងគូចំណែកបងវិញព្រឺសម្បុរកង់កែបអូនអើយដើម្បីសេចក្តីស្នេហាបរិសុទ្ធអូនហើយនឹងបងឲ្យបងសុំថើបអូនមួយខ្សឹតមកបានទេហងបានទេបានទេនួនឡង ដើម្បីបញ្ជាក់នៅទឹកចិត្តរបស់អូន បងសុខចិត្តអង្គុយសុំអង្វរអូន អង្គុយអង្គុយសុំអង្វរអូនសុំអង្វរអូនមេត្តាមេត្តាឲ្យបងសុំហត់ក្លិនផោម មកចឹងណា អញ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 ឈប់លេងឈប់លេងឈប់លេង គុណធ្ង ហាត់ឯង ណា ស្មាឲ្យអង្គុយហាត់ក្លិនទឹកអប់ទៅហាត់ក្លិនអូយអូយអូយ តួនឹងវេទនាម៉េចម៉ែ ហើយឈប់លេងហើយ បងអត់ទៅស្អីណាង ដល់ បង បានមែនតើហើយ ក្នុងឆាកជីវិតអូននេះអូនមិនយកអ្នកណាក្រៅពីបងទេហេតុអីហេតុអីអូនឃើញសម្រស់បង មានប្រជានុភាពខ្លាំងណាស់អញចា ងាប់អញយ៉ាងនេះយ៉ាងនេះហ่ะ បងបើគ្មានបងនៅចិត្តអូនទេ អូនប្រកាសជាស្លាប់ហើយងាប់ អូយទៅធានា ម៉េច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 រឿងខ្ញុំវេទនា អី ទាំងអស់ វាម៉េចណាហេយបានហើយ បងអត់បានស៊ីដែរ លេងយូរយូរទៅចង់ដាច់ខ្យល់លុបព្រលឹងងាប់មួយមួយ ចប់នៅម៉ែរឿងហ្នឹង ម្ដងផ្អែមម្ដងល្វីងយ៉ាងនេះបានហើយ បាទ ហើយឥឡូវវាអញ្ចេះណាឃើញថាកូនរបស់នោះវាមានបជាប្រិយភាពល្អសមត្ថភាពក៏ល្អដែរប៉ុន្តែកូនខ្ញុំវិញខ្ញុំលើកឲ្យកយហើយហើយ យ៉ាង ថ្មីទៀតទៅ ហើយ ហើយ អនណាគេ ឲ្យគេនៅធ្វើខាងកយ ឲ្យកយអើយហើយជន់នេះ ទេបើតនេតនេតែខ្ញុំហ្នឹងឯង អូ ទួលយកទៅអញ្ចឹងចាំថ្ងៃក្រោយចាំរៀបការ បាទបាទបាទ បាទអរគុណណាស់រឿងកំ pl ែងខ្លីសម្រាប់ចប់តែខ្ញុំសូមអរគុណច្រើនរាល់កំហុសឆ្គងនៅពីសម្ដីកាយវិការត្រង់ណាមិនសមរម្យក៏សូមអធិស្ឋានផងដែរពីសំណាក់បាទឯកឧត្តមលោកជំទាវនិងអស់លោកលោកស្រីកញ្ញាផងដែរហើយម្យ៉ាងទៀតក៏សូមជូនពរបាទឆ្នាំថ្មីរកស៊ីមានបានគ្រប់គ្រប់គ្នាសូមអរគុណ។